นี่พลายได้ยืนมาพิจารณาเชิญบ้านดูของมันพลายคนโตเรื่องแบบแบบไปกันกันธรรมดาตึกทำไมยันน้ำมีนมาพลิมพลิมบ่าวมีนประดาประดาแซ่ตึกมาบ้านแม่บ้านแม่มีนแม่นบนเขาแม่นไรยังกวาดตองนี่เนี่ยในชมรมเนี่ยเนี่ยอาเนี่ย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 ไอ้บางคนไอ้ดังไอ้ตระตาโอ้โหมาเจอพวกไรบ้างไรบ้างเอาไว้แต่แอบเจงจับอยู่มาเจงจับนะจับปลายประเภทได้ปลายได้ของดีเยอะจัดสลองก่อนเอ้อนี่ยำเซาเต้บ่าตะเทียงไงอันนี้ตัวเลยแต่มุ้ยบอลบอลเวียนแต่อันนี้สกิปสกิปบ่ายี่ยวจับมองสกิปใครยังโผล่ในการได้ตามตัวตกเวะบองชอบชอบยังโยนแน่นี่มุ้ยสั้นทำแนวยอนี่ปุกไตรพลังไตรไทยเอาลิงตั้งไม่กูจำโนลิงปมจะบังก็จะอดไตรยังคราวไตรเนี่ยมาไม่ได้ไฟมิชมาเต้ชมตาดูเลือกเมาบ้างเป็นไรไตรบังตอนนั้นยังทอลังซีเลยถ้ามีถอดใส่ก็ออกสมองกับอะไรก็ออกสมองเราซีเลียมาที่เราอัดบัตรตุลพลึงบางไรเกียร์ทางเนี่ยมันตั้งอะไรนาอะไรเท่าโน่ไอ้โน่เท่าอารอนจะมาเรียบสู้บองพองอยู่มันอัดเพลียงเต้อารมณ์ตะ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 ไอ้เก่งอัดอัดสรุลเต้บัดแต่เมื่ออารมณ์แม่บัดแต่เกะสรุลเต้มูมูเป้มูคลั่งมันเต้นเริ่มไปกัดให้แต่วีอัดจังใช้ออกสามสุดกลางอันนี้เอาไว้แต่จับแอบเจงจับอยู่มันจับนะจับแอบโดนแอบเคียงนะดามสบองไม่ไหนไหนไปยืนเจ๊ชไนงั้นยังไงบนยอดกระดังเปลี่ยนอะไรนู่นงั้นแต่เราฟังยอดเตี๋ยวไม่ไหนไปใช้ก็เมียนเต้ก็เมียนปลายปลายประเภทได้ปลายได้ดีจะจะสลอมพอเลยเอ้อันนี้ยำเซาเต้บ่าตะเทียงไงอันนี้ตัวแต่มุ้ยบอลบอลเวียนเดี๋ยวอันนี้เรื่องสกีบ่าแบบยังอยู่อาจารย์มาสกีบไม่ได้เตะสเปียร์ไหมไหลนี่มาดองได้เมาอ๋อ
ខោសើវិញទេហូខោវិញដូរខោស្រាតទៅហ៎មើលដែរដល់ឯងមែនអាប់ដនដោះថ្មិញហ្នឹងយមិញស៊ីពោះកង្កែពោះត្រីអានេះវាតោកក្តាមជ្រីយជ្រីយក្តាមជ្រីយត្រីហ្នឹងហូបលេងកើតហើយក្តាមតោកហើយមិនទុកចងខ្ចៅក្តាមក្តាមនេះមិនដូចខ្នាក្តាមភ្នំនៅខាងបញ្ញាទេអេក្តាមក្តាមអូក្តាមភ្នំខាងបញ្ញាក៏ហោមក៏ហោមឆេះឆេះក្តាមអូនេះខ្ញុំទុកឈាមដូចក្តាមស្រែយើងហីអត់ជូកាត់នេះមិនខ្ចៅចំពោះណាទេខ្ចៅបោកសំបកចិត្តហ្នឹងមែនចិត្តចឹងមែនចិត្តសំបកចិត្តហ្នឹងហើយហ្នឹងហើយហ្នឹងហើយចឹងបានថៅជួយយើងកោសឲ្យដូចគ្នាណាអត់កើតទេព្រោះអានេះវាមានតែសៃមិនមែនមិនដូចតឡាចទេណាលេងលេងហ្នឹងហ្នឹងយើងផ្លិចប្រាប់លេងហើយលេងក្លៀបខ្ញុំបាញ់ចាច់ទឹកដាច់សៃដៃសៃដៃលេងលេងលេងខ្ញុំតាមទឹកឆុងមីណាអីវិធីញ៉ាំមីទេអូនឹកឃើញហើយអានេះគោសុគោហូបហូបគោដឹកគោទៅដល់កន្លែងស្វាទៅហើយស៊ីអត់បែរស៊ីអញ្ចងនេះសុគោស៊ីស្មៅអត់ស៊ីអត់បងទៀតបើសុតបើស៊ីអញ្ចងនេះចូលស៊ីនេះអីងចូលវាអត់ចឹងអានេះគេខុសអានេះខុសចេះគេទេនេះអាចក្រាននេះខ្ញុំបាត់មួយដែរអូស្មៃមៃមៃបងបាត់ក្នុងណាយទេលួចនេះអាចកត់យកទៅកត់ក្រនទៅយកមិនអោយយកតែដែរគិតបោះគេរបស់ឯងតើដល់អីទៅខ្វះហ្នឹងគឺមកអីគេទៅយកទៀតហ្នឹងហើយគេខ្វះឆ្នាំងយកឆ្នាំងទៀតនេះតាំងយកតាំងទៀតយូរមកយើងដាំឆ្នាំងណែនោះឆ្នាំងដាក់ទឹកចៅចោលហើយទៅឆ្នាំងដល់មានយកមកអត់ដល់មានយកឆ្នាំងមកអត់អត់ហើយគេអត់ដាំទឹកហ្នឹងមីអត់មិនដឹងទេយូមិញនេះហើយត្រាន់អត់ទេនេះមកឆ្នាំមកឆ្នាំអាតយវល់ដាក់ចោមចៅដល់ទៅដាក់អូដាក់នឹងនោះហ៎ឆុលអាទឹកដាក់ទឹកមកមិនដាក់អត់លើខ្ញុំនិយាយធំនៅលាក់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 អត់ទៅលាក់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 ដាក់ទៀតមកអូណោមីយើងមានស្បៃណែបបត្រីអឹមហូអូយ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 តិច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 មកមកធំហ្នឹងអត់យល់មកចក្រាននេះខ្លាំងមែនដាក់ផ្លិតចង់ពុះបាត់ទេតិចគេជំនឿចឹងទីងមកហើយជួយគេមែនអាចក្រានលេខ3អត់យល់មកជើងមែនយ៉ាសាប់កលែងយំតែកលែងឯងលេងកលោលេងកលោលេងកលែងលេងកលែងកលែងមិនក្លិងកលោលេងកលោលាក់ឡាក់ឡាក់ឡាក់ទៅកលែងអត់មានសាច់គោដូចដូចមិញអស់សាច់គោទៅអស់នេះជាតិតែពីងពីងលាក់ឡាក់លាក់ឡាក់នេះហាប់ស្រីពងមន
ទៅលៀងសិនបងមកដូចស្អុយមិនទេអត់អីតែមិនទិញផងមកនៅចុងភូមិហ្នឹងគេថាផងមុនហ្នឹងទៀតកើតទេអត់ទិញមិនទៅទិញបានថ្ងៃនោះអត់អូយក្តៅប្រឡេះលោកអើយបានអីទ្រពសិនលែអត់នឹងប្រាខំប្រាស់អឺខំប្រាស់ដឹកអីហ្នឹងមិនទៅទៅមិនមានក៏មានប្រូមានប្រាអត់ទៅទៀតអូអត់ប្រាអមុនទេបាទវាខនត្រូលជាមួយអាកាសធាតុចេញគឺថាអត់ខ្ញុំកម្លោះយើងភ្លេចហ្នឹងខ្ញុំប្រាក់មកវាភ្លេចខ្ញុំប្រាក់មកវាខ្ញុំចូលមកតាមពីខាងនេះខ្ញុំមើលតាមអូតូវាអូដាក់សមុទ្រនេះឈប់ដាក់សមុទ្រឡំដឹងហ៎ចង់ព្រិលឡំដាក់ប្រូម៉ូតទាំងនេះចេះច្រឡំភ្លេចនេះខ្ញុំមកភ្លេចដាក់អូតូបណ្ណាចឹងដឹងតែយើងអ្នកធ្វើប្រអត់អីនេះអត់តែទៅយើងដាក់នឹងស្វឹងស្រឹងស្រឹងចាប់តែចេញអត្តស្ញាណពិតអើចង់បាត់មានវិធានណាយើងមិនទូគេប្រាប់ឯងគេចង់គេចង់សញ្ញាតែគេមានចំណែងចឹងណា Hi view កាន់កាន់មើលៀងបាត់លីឡាក់ឡាក់អាយកនកនអើយ sorry មេឌីញ៉ាំមីមុនផ្លិចនេះរៀបចំឲ្យរវល់ពេបពុកខ្លួនឯងបានរៀបចំឲ្យដល់ដូចចោលគាត់ផងអត់ចិត្តឡើយគេឡើងហោះហើរមើលវល់ហោះហើរមិនញ៉ោះហិចហើរហិចហើរតែពត់ទួយរៀងបាទគង់ថាដូចទួយរៀងវិញប្រាក់មីចាស់ចាស់ឲ្យអាឡៃយកអមមីនោះមាន2កំប៉ុងមកហើយ3 2ឯង2យកមិនយកមិនអស់ខ្ញុំយកដាក់នេះអស់ DM មិនហើយបងមកមាន2ទៀតអូតូចាំមុខខ្ញុំវិញណា AI វាយ៉ាសលេងសលេង AM អាសលេងបោលើក្បាលហ្មងទៅទេអានោះតាចុះខ្លុកខ្លុកមានបាយណាអើមែនទេអមអេទៅធ្វើដែរអមអេនឹងហើយទិញ VMVS នឹងឯងខងតែសុបាយណាស់កុំឆ្លោះជួយច្រឡំខាងសុបាយនេះខ្ញុំមិនទោះជួល MBS នៅ7នឹងហើយ MBS អូផ្ញើទៅនឹងបើអីនេះសោះចាំទេអ្ហ៎ណែបើបើជីបម៉ងសោះគេកូតក្លូវីដៅមានចាស់ពីប្រាក់មុនខាងនៅនោះក៏មានបើជីបម៉ងទៅមកផ្ញើដៃហ្នឹងចឹងទំនុកចិត្តល្អហ៎ហ្នឹងយកវិញផ្ញើទៅណាហើយខ្ញុំទៅទិញដល់កន្លែងគាត់ដូរទៅខ្សែគីបលទេគាត់តាក់ក្បាលដូចក្រែងដូចក្បាលនេះហ្នឹងគាត់តែចាស់ហើយស្គាល់ផ្សេងផងដែរអត់ស្ញាដែរមិនគាត់ហើយណា MBS អីមួយទៀតអាបែកហ្នឹងទៅផ្ទាល់ដែរខ្ញុំគ្រប់ផ្ញើទៅខំយោស៊ីខំយោស៊ីលោកក៏ហមមិនផ្ញើទៅ MBS ដែរបងញ៉ាំផ្ញើអញ្ចឹងគេធ្វើអញ្ចឹងគេគិតខ្សែជួសជុលអ្ហ៎ខ្សែវា35ខ្ញុំសួរគេជួសជុលគេគិតមកតែ10ដុល្លារ5ដុល្លារសួរតែគ្រីអាយអត់ដឹងអីហ្នឹងឯងដូចឯងមុនខូចទៅហ្នឹងឯងឃើញទៅណាទៅនៅចាំយកទៅបោះឯងខាងលក់តង់ទៅរកទូរកាមេរ៉ាអស់ជាកាមេរ៉ាគីមបលលាក់លាក់លាក់ទៅគីមបលទៅមើលគីមបលស្តាក់គីមបលទៅគីមបលហើយនេះទៅបងមិនហូចចោលទឹកជីផ្អែទៅខាងលក់ជើងកាមេរ៉ាទូរ៉ូហ្វាណាគេលាក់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 អានេះលេងក្តៅហើយចុះអ្ហ៎អីតែមកឆៅនេះហើយពូឆៅអាចក្រាននឹងវាខ្លាំងចាក់ថុយចាក់ថុយហាប៉ណ្ណេះហាមីរងថ្ងៃមីពីរពេលនេះមីពីរពេលហើយ
មកបាយពេលហ៎បាយថ្ងៃយកមីកមីទឹកកមីស្ទុំល្អម៉េះស្ទុំល្អពេញជាតិហ៎បាទត្រុំទៅចាស់បន្ទុកអាប់តិចជាតិនំទៀតតែដល់មិនឃើញថ្ងៃទេថ្ងៃរើអីបើចូលអាប់ហើយរាប់ថ្ងៃខ្ញុំចង់ចឹងចង់ចឹងទុលងាញមកអត់ចង់ឲ្យរះទេឲ្យរះតែក្នុងបាត់បាត់បណ្ដាបានហើយគឺខ្ញុំស៊ីតាមណាទេនោះលំលំមើលអង្គុយរកកើតមកផ្លូវអូអូញ៉ាច់អស់អូយកំពុងថាដើររកហ្នឹងទៅព្រឹកស៊ីមីថ្ងៃស៊ីមីព្រឹកស្រួយល្ងាចស៊ីមីស៊ីមីគ្រប់តែពេលខ្ញុំខំរកថ្ងៃណាបានស៊ីខំរកមកយកធ្វើចុះខំរកចឹងមកអីទៅមើលមងសិនថ្ងៃចិត្តបិទអីផងអូខេលើកខ្នងតំបងបានរីអត់បានក៏ដាក់ប្រើហាតិចហិញក៏អត់បានតាតបានបានតាតបានអត់បានតែបានបានតែអត់បានហូបទៅវិលមូហ៎មកយកផងពងនេះល្អកុំឲ្យបែកដាក់ហូបបែកគាត់ដាក់មួយម៉ាត់ទៅហ្មងហ្នឹងហើយជាតិស្រួលហ្នឹងមកផ្លែដល់កពុបអីចង់រៀនណារឿងកពុបមីកពុបអីបានណាកពុបកពុបអាគ្រឿងទេសវានោះចប់នេះបងប្អូនឥឡូវយើងចេញពីជំរំទៅមើលមងមងដាងដនហើយនឹងឃៀងដាក់យុមិញហើយមងដាក់ឆ្ងាយពីជំរំប្រហែលជា100ម៉ែត្រទៅ200ម៉ែត្រតែយើងដើរតាមបដ ாய் អូចិត្តទេតែឥឡូវយើងដើរមកខាងផ្លូវគោកពួកអីកៅអៅយើងឆ្លៀកមកពីយុបហ្នឹងវាសើមអស់ហើយយុមិញរុញម៉ូតូចុះទឹកចុះពួកអញ្ចឹងណាឥឡូវសកៅអៅអ្នកមកកាផ្លេចយើងត្រូវតែប្រយ័ត្នទៀតបើមិនអញ្ចឹងទេអត់មានអីឆ្លៀកទេសំខាន់ណាលីអូទឹកទៀតមានយោទេមានអ្នកខ្លះគេឆ្លៀកកាម៉ាយុមិញហើយនេះផ្លូវដែលយើងមកពីផ្ទះមានដើមឈើបាក់ដួលក៏ពឹងបាញ់កន្លែងយើងរុញម៉ូតូនេះអំធើនេះមិនបាក់ឯងគេកាត់អាកាត់បាក់នេះគេអាអានេះធ្វើនេះស្នេហ៍ទៅយកអស់ដុតឆ្នាំថ្ងៃឯណាអាប់ឃៀងហ៎តែលក់លាក់លក់វែងពេញត្រីឡើយនៅទៅទៅមកវែងនេះទឹកមកកផ្លាក់នេះយុមិញតែចាប់ខ្ចងចាប់ខ្ចៅបានយុមិញបងប្អូនចាប់ក្តាមចាប់អីទឹកតែប៉ុណ្្នឹងទេចុះសាមខោទៀតហើយសាមខោទៀតចុះហ្នឹងដេកងើបទេចាប់អស់ហើយនៅអីទៀតអូចេះទេហេតដែលមានខ្ចងនៅអាទឹកនេះវាឡើងមកពីបលាយដែលយើងឆ្លងមែនណានោះបលាយនឹងក្រៅមកធម្មតាទឹកថ្មីណាមានមកភ្លាមភ្លាមបើមិនមានបដៅខ្សែទឹកមកបានមែនបានមែនមានមែនបងប្អូនឃើញអត់នេះមិញមានតែខ្ចៅទៀតស្ដាយទៅតោះមកទៅតាមនេះអីស្ដាយទៅស្ដាយទៅមកទៅមកទៅណាមែនឡើយយើងបោះតង់ឯនេះនេះជំរំអ្នកអានេះអីបងប្អូនអាចដឹងអីលាក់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 តាអូឡាខ្ចីរបស់គេមិនមកសម៉ៃត្រីជាប់ហើយបងគឺជាប់ច្រើនណាស់នេះគឺដាក់មកគឺអត់ខំដងទេបងប្អូនគឺជាប់មែនបាទមែនអីណាជាប់មែនគឺសិតដល់15
No, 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 no. Ooh, what's that, man? Hai đây. Má nó lỏ này. Mà cái mùi thiêng này toal. Toal, cho cái thà đi thà. Đây đi dựng nặng đấy, sai nó cái cái tụ cái này. Mà lại có cái tầm tầm. Tầm tầm. Có cái tuyết đó. បានព្រៃហើយពីខាំបាននេះគេហៅថាសម្រាប់កូនណោះប៉ុណ្ណឹងចិត្តទុកតែក្រណសារយើងអត់ទៅដាក់ទឹកទុកមុនទៅដូចស្ដួយស្ដួយក៏ស្ដួយដែរចិត្តយ៉ាងទុកវិញមកដែរមកទៅដែរໃຜឲ្យខ្ញុំមិនໃຜមកខ្ញុំទេទៅបាត់ទុកដើមដែរដើរលើវិញទៅបើដើរតយើងហូនបានត្រីហើយដើរតាមទឹកយើងកាត់ទៅនេះត្រីហើយបានតែទីចូលគាត់គីឡូមូលឲ្យមកបងប្អូនត្រាតាអូមកមកយើងគោកព្រៃបានត្រីប៉ុណ្ណោះចុះសម្រាប់បំដោះចេញកាត់ចេញកាត់ទៅលើទៅសម្រាប់នេះមួយទៀតហើយមកខែឡាហើយយើងសាមកហើយបងប្អូនហើយអាប់ខៀងនិងអាប់ដននោះក៏ដើរតាមបដ ாய் អូទៅលើទៅជំរុំវិញស្អីគេនេះលុយនេះនេះរួអាតាំងបយុកដល់ព្រឹកហ៎អាប
តិចតឡាសោមនឹងធៀងវិធីនៅលើក្អាលពេលយើងកាប់វឹបវិវាយបដាហ្នឹងកាប់វឹបទៅស្នោយអត់ទៅវាយបដាកុំយូធូបចាប់កុំកំផត់លើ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 នឹងបូនលើលើបាទខ្ញុំប្រើវិញខ្ញុំសងលោកចាក់ផងដល់ចាំយើងអស់ហើយនឹងសោះហុំខ្លាត់ណាស់ទៀតបងទៅយកអាចតែមិនទៅស្ទុំចិត្តគុំមិនធត់បាក់អារម្មណ៍ហើយលែកលក់លែកលក់បានច្រើនទៅមុនជិះមកមើលលកម៉ៅលងឹតមានណាបងមកដល់នេះហើយតែហុយគីឡូណែបងមករួយតែហុយគីឡូផ្លែហោវិញវិញរួយយ៉ាងណាមិនដល់ខ្ញុំមិនដល់យូសូគេតែថាខ្ញុំហែមកខ្ញុំរៀងមិនហើយជិះមកមិនណែអីក្រុមក្រោមតែមកផ្លែពុះហ្នឹងអូខេនេះអានខាណាអូយ៉ានេះណាអឺសំណាក់ត្រីយើងជួយបានណានឹងដាក់ស្អីទៀតនឹងងងចង់វិញគ្រឿងទៅចောင်းបត់ផ្លុចនេះទៀតទេជិះដាក់ទៀតហើយចេញហ្នឹងដាក់ថងទឹកត្រីទុយឡាប់នៅវិជិត្រណាស់ហ្នឹងមើលនេះសនុំពណ៌ខៀងគាត់ឲ្យដាក់វិចេងដាក់ហ្នឹងបាទខ្ញុំពេកក៏ភ្លាវអត់ដាក់ទេវាឆ្ងាញ់បានខ្លាំងតែរត់ឌីមែនអត់ដាក់រួចហើយតើដាក់យូរឆ្ងាញ់តិចអែមតិចទៀតបើមើលឆ្អិននៅនេះនេះក្បတ်មើលអត់មានបងខ្យងចូលខ្ញុំយកណែនេះមួយសិនថាំណែលអីថាំណែលអេមើលនេះបងខ្យងលើកមួយមួយទៅយើងទុកវាឲ្យខ្យងឆ្អិនសិនចាំដាក់ត្រី
អូខ្ញុំបាត់បែនទៅទេគាត់ថារាប់លានជំពុកធ្វើវាច្រើនកលើអាហើយច្រើន step អឺតែនឹងមានគ្រូថ្មពលអត់ទៅវិញមានមកទៅមានអីមានណាខ្ញុំចឹងហើយដាក់ត្រីណោះណាមគៀងថាពងត្រីបាត់ពងណាហើយក្លំលៀងធ្លាក់តាមផៅអូលៀងចាស់អត់ចេះយកនេះពុះត្រីផងណាងយកអត់តែលាយអស់លីងដឹងមិនបើខ្ញុំលិចពងខ្លះយកបានខ្លះយកអត់ស្ដាយពងហើយទៅពេលចុងក្រោយលឹងពងចុះអស់លីងយកពងទេមែនបងមើលអូបងដនបានមកដនស្គយបងមួយពីរនាក់អត់ថ្មហីហីមកយូលើកណោះអូចាប់សំពើនេះបាទទេក្រៃក្រោកសំពើត្រីខ្លួនលឿនណាស់ទេត្រីហ្នឹងត្រីអូគោត្រីនេះអត់ដូចត្រីយើងមកពីក្រៅដូចត្រីនេះបងហៅតែខ្លាញ់នេះស្អាតអាយទេខ្ញុំដាក់រួចលើកមកផងពេលខ្លះត្រីវ៉ាមូលណាស់ដែរអឺផៃអត់តែមួយអូនោះមកកណោវាខ្ញុំមែនដែរតែនេះអេយកដៃញុកកាមេរ៉ាគេមែនអរគុណព្រះជាម្ចាស់បានប៉ុណ្ណឹងហើយឌីយកខ្លួនឯងហ៎ដូរឲ្យក៏ដូរតែខ្ញុំដូរតិចទេខ្ញុំអត់ព្រោះត្រាអើចឹងចាប់ដូរខ្លួនឯងស្វាងណៃបាយញ៉ាំអស់ទេអានេះបាទហ្នឹងហើយដូចមានបងម្ទេសបងបងដែរប៉ុននៅក្រោមប្រកាមទេសហ៎ប៉ុននេះនេះនេះទេមិនទេម៉ាក់អីគេហៅវាយអត់មានបណាយកធំណយកធំអីសាស្នេហ៍មុំជាតិជាតិទៀតខំញ៉ាំខ្ញុំអញ្ចឹងបាយបងប្អូនបាយបាយថ្ងៃត្រង់លាក់ឡោតលាក់ឡោតដល់ម៉ោងបាយមិនមែនបាយនេះណាបាយទូកមកពីប៉បមើលដាក់ម្ទេសឲ្យវាជំនួយដល់កាពះព្រៃហូបហូបតាទៅជួបតែចុងនេះទៅអំពញ្ញាក្អែកមួយកុះចោលយកមែនទេកុំក្រេកត្រីមួយអញ្ចឹងបាក់ចាស់នេះពេកសំអូនេះបងប្អូនបន្ទាប់ពីញ៉ាំបាយពេលថ្ងៃហើយមិញខ្ញុំដេកមកសម្រាកដែរហើយមានប្រសែនគាត់មកចូលរួមមកផ្លែតដែរមកម៉ោង2ម៉ោងអីដែរហើយបន្ទាប់ពីនេះក៏អត់មានអីទេខ្ញុំនឹងទៅផ្ទះវិញជាមួយនឹងសិនដនតែដនមិនទាន់ច្បាស់ទេតាំងទៅនឹងអត់ទេគាត់ថាទៅវិញហើយបងប្អូនយើងនៅគៀងនៅឌីគាត់តទៅស្ទឹងដំរីទៀតខ្ញុំចង់ទៅដែរចង់ទៅដែរប៉ុន្តែវាសាមកហ្នឹងមកខ្វះសម្ភារៈមកតែខ្លួនមួយហើយរបស់ប្រើប្រាស់តិចតួចអញ្ចឹងអូចានឆ្នាំងអីអត់មានទេអង្ករស្ដៅអីមកអត់មានទេស្អីគេនេះខ្លាញ់អីព្រឹងឆាចង់ញ៉ាំទៅវិញទៅផ្ទះវិញនេះស្អីគេទឹកព្រឹងខ្យង
ជួបមីសួរអរគុណបងប្អូនអរគ្នាដែលចំណាយពេលវេលាតាមដានទស្សនាវីដេអូដែរជួបគ្នាវីដេអូក្រោយបាយបាយអុយបាយបាយអឡឡឡឡឡឡហេអត់ឲ្យគាត់អត់